្តីកូនកូនទាំងអស់គ្នាចាជួបមួយអ្នកគ្រូទៀតហើយណាចាតោះអញ្ចឹងមុននឹងយើងចូលមេរៀនកូនកូនទាំងអស់គ្នាត្រូវធ្វើម៉េចកូនដឹងទេចាគឺកូនត្រូវតែរៀបចំខ្លួនខ្លួនឯងគឺធ្វើឲ្យខ្លះចាគឺយកចិត្តទុកដាក់ស្ងៀមស្ងាត់ហើយនឹងរៀបសំភារៈសម្រាប់កូនសិក្សាណាចាតោះឥឡូវយើងចូលដល់មេរៀនយើងបន្តទៀតណាចាកូនដឹងហើយថាអ្នកគ្រូបរៀនមុខវិជ្ជាអីណាចាចាគឺអ្នកគ្រូបរៀនមុខវិជ្ជាគណិតវិជ្ជាចាថ្នាក់ទី1ចាតោះថ្ងៃនេះយើងចូលមេរៀនទី13ដដែលចាអញ្ចឹងអ្នកគ្រូសួរសិនតោះថ្ងៃមុនយើងរៀនមេរៀនទី13ដែរណាយើងរៀនពីអីគេកូនមេរៀនទី13យ៉ាងណាគេកូនចាល្អណាស់កូនគឺយើងរៀនពីទំងន់ចាទំងន់ចាឥឡូវអ្នកគ្រូសួរមួយទៀតសិនទំងន់មិនទេកូនទំងន់ចាធ្ងន់ស្រាលណាធ្ងន់ស្រាលចាតោះឥឡូវយើងចូលដល់ចំណុចបន្ទាប់ទៀតចាអញ្ចឹងថ្ងៃនេះចូលដល់ចំណុចខចាអញ្ចឹងកូនមើលទាំងអស់គ្នាណាចំណុចខយើងរៀនពីអីគេកូនចាចំណុចខការថ្លឹងទំងន់ចាពីមុនយើងដឹងពីទំងន់ធ្ងន់ស្រាលបន្ទាប់មកយើងចាប់ដើមថ្លឹងទំងន់ចាកូនដឹងហ៎គេថ្លឹងទំងន់គេមានអីគេយកថ្លឹងកូនចាគឺយើងត្រូវតែមានជញ្ជីងតែកូនមើលសិនណាបងអ្នកគ្រូអីគេណាតោះចាតោះមួយតែតោះដល់ថារុកអីទេចាតោះទៀតចានេះអ្នកគ្រូឧទាហរណ៍ថាជញ្ជីងណាកូនមើលបន្តលើនេះឃើញស្មើគ្នាហ៎កូនចាអញ្ចឹងបើសិនជាអានឹងស្មើគ្នាប្រកបជាអ្នកគ្រូថ្លឹងជញ្ជីងថ្លឹងទំងន់ដោយប្រើជញ្ជីងនេះគឺស្មើគ្នាគឺអ្នកគ្រូមានវត្ថុ2ថ្លឹងមានទំងន់ស្មើគ្នាចាឥឡូវកូននឹងតាមដានមួយអ្នកគ្រូថាអ្នកគ្រូយកអីមកថ្លឹងនិងវត្ថុអីថ្លឹងដែលមានទំងន់ស្មើគ្នាចាតោះឥឡូវកូនចាប់ដើមមើលចាកូនស្គាល់នេះអីគេកូនស្គាល់អ្ហ៎រៀនហើយនឹងហើយគេចាល្អណាស់កូនគឺគ្នាបឥឡូវយើងបានគ្នាបមួយហើយកូនចាប់ដើមរាប់ណា1ចាបន្តទៀត2 3 4 5 6 7 8ចាជំរមានអីទៀតបាន8ហើយចាអញ្ចឹងនេះគ្នាប8មានទំងន់ស្មើនឹងកូនសោចាអញ្ចឹងប្រកបជាខណ្ឌហើយគឺកូនសោហើយអញ្ចឹងគេសួរថាគ្នាប8មានទំងន់ស្មើនឹងកូនសោប៉ុន្មានឥឡូវកូនចាំមើលណាតើកូនសោមានប៉ុន្មានណាចាប់ដល់មើលចាអញ្ចឹងគ្នាប8មានទំងន់ស្មើនឹងកូនសោចាល្អណាស់គឺស្មើនឹងកូនសោ1ចាតើឥឡូវយើងមើលឧទាហរណ៍បន្ទាប់ទៀតចានេះអ្នកគ្រូមានរុកជញ្ជីងដល់ដែរអញ្ចឹងលោកបងអ្នកគ្រូធ្លាប់ប្រាប់ហើយណានេះជញ្ជីងលើនេះ
យើងមានទម្ងន់ស្មើគ្នាអញ្ចឹងបើគាត់ជាអ្នកគ្រូយកវត្ថុ2មកថ្លឹងខាងនេះ1ខាងនេះ1មានទម្ងន់ស្មើគ្នាតែយើងអត់ដឹងថាប្រមាណទេណាចាដឹងថាវត្ថុនឹងមកខាងនេះមានប្រមាណខាងនេះមានប្រមាណទេដែលមានទម្ងន់ស្មើគ្នាចាតើឥឡូវយើងចាប់ដើមមើលបន្តទៀតចាកូនមើលខាងនេះផ្លែគេកូនស្គាល់អត់ចាគឺផ្លែចេកកូនដាក់ញ៉ាំហ៎ញ៉ាំឆ្ងាញ់អត់ឆ្ងាញ់ចាអញ្ចឹងចេកខាងនេះមានប៉ុន្មានគេហៅប៉ុន្មានហ្នឹងកូនគឺ1 1ស្និតចាអញ្ចឹងយើងមានផ្លែចេក1ស្និតចាបន្តមកទៀតកូនចាប់ដល់មើលនេះគេសួរចេកមានទម្ងន់ស្មើនឹងស្មើនឹងអីគេកូនកូនចាំមើលណាស្មើនឹងអីគេចាតោះយើងរាប់សិនណា1 2 3ចាអញ្ចឹងចេមានទម្ងន់ស្មើនឹង1 2 3ចា3ខ្នាតចាម្ដងទៀតចេមានទម្ងន់ស្មើនឹង3ខ្នាតចាតោះអញ្ចឹងកូនចាប់ដើមចូលមើលឧទាហរណ៍មួយទៀតណាចាអ្នកគ្រូមានចិញ្ចင်းមួយទៀតតែដឹងថ្លឹងអីឯលើកហ្នឹងណាអញ្ចឹងកូនចាប់ដើមមើលកូនអាញ៉ាំនេះខ្លីគេបន្លែចាបន្លែបន្លែអីគេកូនចាស្ពៃចុះកូនចូលចិត្តញ៉ាំអត់ចូលចិត្តចាអញ្ចឹងខាងនេះគឺអ្នកគ្រូមានស្ពៃចាអញ្ចឹងកូនចាំមើលតទៀតណាចានេះគេសួរស្ពៃមានទម្ងន់ស្មើនឹងឃ្លីគូស្គាល់ឃ្លីហ៎ស្គាល់ឃ្លីអ៎ចាស្គាល់កូនប្រុសប្រុសស្គាល់ណាឃ្លីចាអញ្ចឹងឃ្លីគេសួរកូនថាម្ដងទៀតណាស្ពៃមានទម្ងន់ស្មើនឹងឃ្លីប៉ុន្មានណាអញ្ចឹងកូនចាប់ដើមរាប់ជាមួយអ្នកគ្រូទាំងអស់គ្នានៅខាងនេះណាថាមានឃ្លីប្រមាណណាតោះចាប់ដើមរាប់1នេះឃ្លីបាន1ហើយ2ចា3 4ចាអញ្ចឹងស្ពៃមានទម្ងន់ស្មើនឹងឃ្លីប្រមាណកូនចាស្មើនឹងឃ្លី4ចាល្អណាស់កូនចាតោះឥឡូវយើងចាប់ដើមមើលបន្តទៅទៀតថាមានអីទៀតណាចាតោះបន្តទៀតនេះមានជញ្ជីងទៀតចាបន្តដឹងថាថ្លឹងអីណាចានេះស្គាល់ហើយកូនផ្លែគេនេះក្រូចចាដាក់ញ៉ាំអត់អូសិតអ្នកធ្លាប់ញ៉ាំចាក្រូចតោះយើងចូលមើលសំណួរគេគេសួរថាក្រូចមានទម្ងន់ស្មើនឹងអានឹងស្មើនឹងអីណាចាឥឡូវកូនចាប់ដើមមើលជាមួយអ្នកគ្រូស្មើនឹងអីណាហើយរាប់ផងណាតោះ1 2ចាអញ្ចឹងក្រូចមានទម្ងន់ស្មើនឹង2 2អីគេកូន2ខ្នាតចាម្ដងទៀតណាក្រូចមានទម្ងន់ស្មើនឹង2ខ្នាតចាតោះរៀនយើងបញ្ចប់
ត្រង់ផ្លែក្រូចមានទម្ងន់ស្មើនឹង2ខ្នាតអញ្ចឹងនៅពេលដែលយើងចប់មេរៀនកូនកូនទាំងអស់គ្នាត្រូវធ្វើម៉េចចាកូនកូនទាំងអស់គ្នាត្រូវតែអនុវត្តនៅណាកូននៅផ្ទះចានៅផ្ទះកូនត្រូវអនុវត្តមកជើគឺអនុវត្តទៅតាមមេរៀនរបស់យើងណាមិនយើងរៀនពីការថ្លឹងទុំទម្ងន់ឲ្យស្មើគ្នាណាអញ្ចឹងកូនយកវត្ថុពីរធៀបគ្នាណាឲ្យស្មើគ្នាឧទាហរណ៍ដូចអ្នកគ្រូនេះធៀបផ្លែក្រូចហើយនឹងខ្នាតណាផ្លែក្រូចមួយផ្លែធៀបនឹងខ្នាតប្រមាណណាឃើញទេអញ្ចឹងឧទាហរណ៍នេះគឺផ្លែក្រូចមួយផ្លែមានប្រមាណចាស្មើនឹង2ខ្នាតអញ្ចឹងកូនកូនទៅផ្ទះវិញណាកូនរៀនអនុវត្តទាំងអស់គ្នាណាកូនណាចា